បាទជំរាបសួរខ្ញុំបាទឈ្មោះជុនសាងជាផ្នែកទីផ្សារលក់នៃក្រុមហ៊ុនដាស់ធីកសូមធ្វើការណែនាំបង្ហាញនៅម៉ាស៊ីនដែលយើងយកមកជូនបងប្រុសនៅខាងទីរួមខេត្តកំពតបាទនេះគឺជាម៉ាស៊ីនលាងថង់ប្លាស្ទិកបាទហ្នឹងហើយម៉ាស៊ីនលាងថង់ប្លាស្ទិកហើយជាចំណែកនៅខាងនេះវិញគឺយើងផលិតថង់យើងកិនថង់ឲ្យម៉ត់ណាយើងកិនថង់ហើយបានយើងយកទៅលាងនៅម៉ាស៊ីននោះរួចមកបានយើងចម្រោះបាទយើងចម្រោះវាឲ្យស្ងួតយើងយកដាក់ចូលម៉ាស៊ីនយើងម៉ាស៊ីនផលិតប្រេងហើយការផលិតនេះចង់ណែនាំបងប្អូនថាគឺយើងកូនខ្មែរយើងអាចធ្វើបានហើយបាទយើងអត់បាច់ចាំពឹងបរទេសខាងក្រៅអីទេព្រោះយើងមានថង់បាទថង់ប្លាស្ទិកយើងច្រើនណាស់ហើយនេះសុទ្ធតែធនធានរបស់យើងយើងទីមួយយើងកាត់បន្ថយក្នុងការលុបបំបាត់នៅថង់ប្លាស្ទិកបាទដែលវាបំផ្លាញបរិស្ថានហើយយើងយកមកបង្កើតជាប្រេងនិងម៉ាស៊ូតធ្វើឡើងអញ្ចឹងនេះគឺយើងធ្វើជូននៅខាងបងប្រុសនៅខាងទីរួមខេត្តកំពតបាទអញ្ចឹងបើសិនបើបងប្អូនមានចំណាប់អារម្មណ៍ចង់ជាវម៉ាស៊ីនផលិតប្រេងឬម៉ាសាំងសាំងខ្នាតធំខ្នាតតូចក៏បានបាទយើងមានតាមរដូវកាលអញ្ចឹងបងប្អូនអាចទាក់ទងបានតាមរយៈលេខទូរស័ព្ទខាងលើខ្ញុំនឹងដាក់ជូនបងប្អូននឹងលេខ Telegram បាទសូមអរគុណ។